ចាខ្ញុំរៀបចំទៅផ្សារប្តីខ្ញុំគាត់មកប្រាប់ខ្ញុំថាកុំភ្លេចតែងកាទៀវសៃធំយកមកឆាញ៉ាំផងព្រោះអីកូនស្រីខ្ញុំហ្នឹងគាត់ចង់ញ៉ាំកាទៀវឆាចាសួស្តីបងប្អូនធ្វើដូចខ្ញុំហ្នឹងទៅផ្សារម្នាក់ឯងទៅផ្សារជាមួយគ្នាសោះសិតផ្ដាំផ្ញើសិតឲ្យខ្ញុំទិញកាទៀវមកផងទុកឆាយកូនញ៉ាំចាខ្ញុំសួរគាត់ថាថៃបណ្ដឹងថាកូនគាត់ចង់ញ៉ាំកាទៀវឆាតសៃធំគាត់ថាពេលជូនកូនទៅរៀនកូនប្រាប់គាត់ថាកូនចង់ញ៉ាំកាទៀវឆាតសៃធំចាក៏ប្រាប់ថាកូននឹងផ្ដាំប្រាប់គាត់ថាកុំភ្លេចប្រាប់ម៉ាក់ផងពេលម៉ាក់ទៅផ្សារហ្នឹងឲ្យម៉ាក់ទិញកាទៀវតសៃធំយកមកផ្ទះទុកឆាគាត់ញ៉ាំផងថ្ងៃនេះខ្ញុំឆាកាទៀវខ្ញុំដាក់សណ្តែកបដោះស្លឹកកញ្ឆៃនិងការ៉ុតបន្តិចថ្ងៃនេះអត់បានប្រើស្ពៃប្រើអីទេព្រោះឲ្យសណ្តែកបដោះខ្ញុំហ្នឹងទិញមកច្រើនថ្ងៃហើយវារសល់អញ្ចឹងខ្ញុំក៏យកវាមកឆាបង្ហើយតែម្ដងចាកាទៀវនោះខ្ញុំចាក់វាដាក់កធុនអញ្ចឹងទៅរួចហើយខ្ញុំដាក់ទឹកស៊ីអ៊ីវខាប់មកយើងច្បល់វាឲ្យសព្វអញ្ចឹងទៅដើម្បីវាមានពណ៌រឿងក្រៅខ្ញុំរៀបចំរួចហើយហ្នឹងគឺថាខ្ញុំទៅរៀបចំឆាតែម្ដងតើកូនស្រីខ្ញុំគាត់គេងមិនតាន់ភ្ញាក់តែគាត់ភ្ញាក់មកហ្នឹងគឺថាមិនបាច់ធ្វើអីតែម្ដងគាត់ទាលេខទាកើតហ្នឹងខ្ញុំធ្វើអត់កើតទេតើគាត់នៅគេងអញ្ចឹងខ្ញុំមករៀបចំធ្វើឲ្យឆ្អិនឲ្យហើយអញ្ចឹងទៅដល់ពេលគាត់ភ្ញាក់ពីគេមកគឺថាបានញ៉ាំតែម្ដងចាខ្ញុំលីងខ្ទឹមឲ្យឈ្ងុយទៅខ្ទឹមខ្ញុំឈ្ងុយហើយខ្ញុំចាក់បន្លែចាក់អីនឹងចូលទៅឆាទៅឆាមកត្រឡប់ពីត្រឡប់ខ្ញុំក៏ចាក់កាទៀវនឹងចូលទៅឆាចាហើយខ្ញុំដាក់គ្រឿងបន្តិចទៅចាក់ដូចជាម្សៅស៊ុបស្ករសនិងប្រេងខ្យងតែបន្តិចទេចារួចហើយហ្នឹងខ្ញុំទុកវាម្ដុំសិនចាប់ផ្ដើមខ្ញុំមកធ្វើទឹកស្រូបម្ដងចាផ្ទះខ្ញុំក្តៅខ្ញុំក៏ដាក់ប្រេងដាក់ខ្ទឹមសលីងឲ្យឈ្ងុយចឹងទៅខ្ញុំក៏ចាក់សាច់នឹងចូលទៅឆាសាច់នឹងមកស្ទុះហើយខ្ញុំក៏ចាក់ប្រហិតត្រីនឹងចូលទៅឆាច្បល់ចូលគ្នាសពចឹងទៅរួចហើយខ្ញុំក៏ដាក់គ្រឿងទេសចូលចាគ្រឿងទេសនោះខ្ញុំប្រើម្សៅស៊ុបស្ករសប្រេងខ្យងចារួចហើយឆាមកសាច់នឹងមកត្រឡប់ពីត្រឡប់ទៀតចឹងទៅចារួចហើយខ្ញុំក៏ចាក់ទឹកចូលបន្តិចទៅខ្ញុំឆាមកត្រឡប់ពីត្រឡប់ទៀតទៅឲ្យទឹកនឹងវាពុះខ្ញុំក៏ចាក់ម្សៅឆាចូលបន្តិចម្ដងទៅឲ្យទឹកនឹងនៅឡើងប៉ែកចារួចហើយនឹងខ្ញុំក៏ថែមស្លឹកខ្ទឹមថែមឲ្យបន្តិចទៅចាតែប៉ុណ្្នឹងរួចហើយទឹកស្រូបកាទៀវខ្ញុំចាខ្ញុំធ្វើឆ្អិនរួចរាល់ល្មមហ្នឹងគឺថាកូនបើខ្ញុំក៏ភ្ញាក់តែម្ដងចឹងហើយគឺថារៀបចំឲ្យគាត់ញ៉ាំតែម្ដងចារៀបចំដួយម្នាក់មួយចានអញ្ចឹងទៅចាខ្ញុំរៀបចំដួយកូនដួយប្តីគាត់ញ៉ាំរួចរាល់អស់ហើយទៅខ្ញុំនឹងញ៉ាំតាមក្រោយ